តើព្រះត្រៃបិដកបង្កប់នូវអត្ថន័យអ្វី? បន្ទាប់ពីការអានជាច្រើនទំព័រ ជាច្រើនលើកច្រើនសារ ទីបំផុតអត្ថកំបាំងនោះនឹងបញ្ចេញឡើង ព្រះត្រៃបិដក វិន័យបិដក សុតន្តបិដក និងអភិធម្មបិដក បង្កប់នៅអត្ថកំបាំងដល់មហិមា ដល់មហាសាល ដ៏មានប្រយោជន៍ គឺសិល សមាធិ និងបញ្ញា។ មានសិល ទើបធ្វើឲ្យជីវិតមានលំនឹង ទើបធ្វើឲ្យជីវិតមានសេចក្តីសុខ។ មានសមាធិ ទើបធ្វើឲ្យជីវិតមានន័យ ទើបធ្វើឲ្យការងារកាន់តែមានប្រយោជន៍ កាន់តែល្អិតល្អន់ កាន់តែផូរផង់ឥតខ្ចោះ។ មានបញ្ញា ទើបធ្វើឲ្យការងារកាន់តែប្រសើរ កាន់តែរីកចម្រើន កាន់តែរុងរឿង កាន់តែអស្ចារ្យ។ សិល សមាធិ បញ្ញា ជាអត្ថកំបាំងនៃព្រះត្រៃបិដក។